ចិននឹងចាយទុនជាង1400លានដុល្លារអាមេរិកលើហេដ្ឋារចនាសម្ព័ន្ធឡានហោះនៅខេត្តកងជើទីក្រុងកងជើរបស់ប្រទេសចិននឹងវិនិយោគជាង1400លានដុល្លារអាមេរិកនៅត្រឹមឆ្នាំ2027លើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសម្រាប់ការហោះហើរក្នុងរយៈកម្ពស់ទាបសម្រាប់ប្រភេទយន្តហោះខ្នាតតូចឬឡានហោះដែលជាប្របត្តិការសេវាកម្មធ្វើដំណើរកម្រិតក្រោមអាកាសចរពាណិជ្ជកម្មធម្មតាការដាក់ចេញនៅផែនការនេះធ្វើឡើងនៅចំពេលដែលរដ្ឋាភិបាលចិនកំពុងស្វែងរកក្បាលម៉ាស៊ីនសេដ្ឋកិច្ចថ្មីដើម្បីបង្កើនល្បឿនកំណើនសេដ្ឋកិច្ចរបស់ខ្លួនដែលកំពុងដើរអូសជើងនេះវាយោងតាមការចុះផ្សាយដោយសារមាននីកេអេស៊ីថាវិការជិត1400លានដុល្លារអាមេរិករបស់ទីក្រុងកងជើនេះនឹងយកទៅកសាងហេដ្ឋារចនាសម្ព័ន្ធសម្រាប់យានធ្វើការហោះហើរដូចជាប្រព័ន្ធនៃការធ្វើចរាចរពាណិជ្ជកម្មផ្លូវអាកាសទីតាំងសម្រាប់ហោះហើរឡើងនិងចុះចតជាង100កន្លែងព្រមទាំងផ្លូវរត់ហោះរយៈចម្ងាយខ្លីជាដើមប្លង់មេនៃការវិនិយោគនេះបានឆ្លុះបញ្ចាំងពីក្តីសង្ឃឹមខ្ពស់របស់ប្រទេសចិនសម្រាប់ឧស្សាហកម្មជើងហោះហើររយៈកម្ពស់ទាបជាមួយយានខ្នាតតូចខណៈដែលខេត្តកងជើក៏មានមហិច្ឆតាខ្លាយជាក៏មានមហិច្ឆតាខ្លាយខ្លួនជាមជ្ឈមណ្ឌលសម្រាប់ឧស្សាហកម្មដ៏ទំនើបមួយនេះផងដែរជាក់ស្ដែងបច្ចុប្បន្ននេះខេត្តកងជើក៏មានក្រុមហ៊ុនផលិតយន្តហោះខ្នាតតូចចំនួន2រួចទៅហើយដែលជាប្រភេទយន្តហោះដើរដោយធម្មពលអាគុយអគិសនីទំហំទីផ្សារសម្រាប់សេវាហោះហើរក្នុងរយៈកម្ពស់ទាបជាមួយប្រភេទយន្តហោះខ្នាតតូចឬឡានហោះនេះនៅប្រទេសចិនគឺមានដល់ទៅជិត70,000លានដុល្លារអាមេរិកនៅឆ្នាំ2023កើនជិត 34% បើធៀបនឹងឆ្នាំ2022ហើយក៏រំពឹងថានឹងកើនដល់ជិត140,000លានដុល្លារអាមេរិកនៅឆ្នាំ2026